ក្រុមហ៊ុនហូយុន Agriculture បន្តផ្តល់ឱកាសដំណើរកំសាន្តជូនបុគ្គលិកចំនួន3រូបបន្តទៀតហើយក្នុងការទៅទស្សនកិច្ចនៅឯក្រៅប្រទេសមានដូចជាប្រទេសសិង្ហបុរីនិងប្រទេសម៉ាឡេស៊ីរយៈពេល3យប់4ថ្ងៃបុគ្គលិកក្រុមហ៊ុនហូយុនកសិកម្មចំនួន3រូបទៀតហើយដែលទទួលបានកញ្ចប់ដំណើរកំសាន្តទៅកាន់ក្រៅប្រទេសរយៈពេល3យប់4ថ្ងៃនៅឯប្រទេសម៉ាឡេស៊ីនិងប្រទេសសិង្ហបុរីក្នុងកញ្ចប់ដំណើរកំសាន្តនេះរួមមានលោកមូតាក់នាយករងផ្នែកលក់នៃក្រុមហ៊ុនហូយុន Agriculture លោកស្រីស៊ីណាដាលីនគណៈនាយកក្រុមហ៊ុនហូយុនកសិកម្មនិងលោកអមឡុញនាយករដ្ឋបាលនិងហិរញ្ញវត្ថុនៃរោងចក្រផលិតជីក្រុមហ៊ុនហូយុនក្នុងកញ្ចប់ដំណើរកំសាន្តនេះផងដែរបុគ្គលិកដែលបានធ្វើដំណើរទៅកំសាន្តឯក្រៅប្រទេសក៏បានមានចំណាប់អារម្មណ៍ដូចតទៅបាទជំរាបសួរខ្ញុំបានមកទៅហៅវិរៈបុត្របាទជានាយករងផ្នែកលក់របស់ក្រុមហ៊ុនហុយយន្តកសិកម្មបាទថ្ងៃនេះគឺបច្ចុប្បន្នក្តីបាទសូមនៅរីករាយមែនទែនដែលបានឱកាសបាទក្រុមហ៊ុនផ្ដល់ឱកាសបាទទៅទស្សនកិច្ចកំសាន្តនៅប្រទេសម៉ាឡេហើយនឹងសិង្ហបុរីរយៈពេលបាទ3យប់4ថ្ងៃបាទខ្ញុំរំពឹងថាការទស្សនកិច្ចកំសាន្តនេះនឹងទទួលបានចំណុចបាទវិជ្ជមានជាច្រើនទាក់ទងជាមួយអន្តរសង្គមអន្តរទិញតំណងហើយនឹងការអភិវឌ្ឍនឹងភាពជឿនលឿនដើម្បីបាទយកមកអភិវឌ្ឍខ្លួនឯងក៏ដូចជាក្រុមហ៊ុនដោយសារក្រុមហ៊ុនរបស់យើងគឺយើងមិនត្រឹមតែចែកចាយបាជីធម្មជាតិទេយើងមានទាំងបាទទឹកដោះគោរបស់ Mumu Farm ក៏ដូចជាបន្លែសុខភាពផងដែរបាទអញ្ចឹងគឺខ្ញុំបាទគឺពិតជាបាទអរគុណដល់ក្រុមហ៊ុនហុយយន់បាទអរគុណមែនទេចាជម្រាបសួរនាងខ្ញុំឈ្មោះស៊ីណាដាលីនជាគណៈនាយកនៃក្រុមហ៊ុនហូយុន Agriculture ថ្ងៃនេះដែរគឺនាងខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនទែនដែលក្រុមហ៊ុនបានផ្ដល់ឱកាសដំណើរកំសាន្តទៅកាន់ប្រទេសម៉ាឡេស៊ីហើយនិងសិង្ហបុរីចំនួន3យប់4ថ្ងៃចាហើយខ្ញុំក៏សង្ឃឹមថាសម្រាប់ដំណើរកំសាន្តមួយដែរនាងខ្ញុំនឹងទទួលបានពិសោធន៍ថ្មីថ្មីក៏ដូចជាអ្វីដែលថ្មីថ្មីយកទៅអភិវឌ្ឍសម្រាប់ខ្លួនឯងក្រុមហ៊ុនជាមួយនឹងសង្គមជាតិផងដែរចាសូមអរគុណបាទជម្រាបសួរបាទខ្ញុំឈ្មោះអមឡុយបាទហើយបច្ចុប្បន្នខ្ញុំជារដ្ឋបាលនៅរោងចក្រក្រុមហ៊ុនរបស់យើងថ្ងៃនេះមានអំណរសប្បាយមែនទែនបាទហើយបានជាជាប់ដំណើរកំសាន្តទៅប្រទេសម៉ាឡេស៊ីហើយនិងសិង្ហបុរីដែរទៅឯងនេះជាលើកទី1ហើយបាទហើយលើកទី1បានទៅដើរកំសាន្តដោយក្រុមហ៊ុនជាអ្នកឧបត្ថម្ភទាំងអស់បាទអញ្ចឹងមានរយៈពេល3យប់4ថ្ងៃដែរបាទអញ្ចឹងហើយសូមថាដំណើរកំសាន្តនេះនឹងផ្ដល់អំណរសប្បាយបាទដើម្បីមកវិញរីករាយក្នុងការពេញការងារឲ្យបានល្អបាទរីកចម្រើនដល់ក្រុមហ៊ុនហូយុន Agriculture បាទហើយជាធំសូមអរគុណដល់អគ្គនាយកនិងក្រុមហ៊ុនបាទដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានដើរកំសាន្តនេះជាលើកទី1បាទសូមអរគុណបាទយើងឃើញថាក្រុមហ៊ុនហូយុនកសិកម្មនៅតែផ្ដល់ឱកាសសម្រាប់បុគ្គលិកហើយនឹងមានកញ្ចប់ដំណើរកំសាន្តសម្រាប់បុគ្គលិកទាំងអស់របស់ក្រុមហ៊ុនហូយុនផងដែរគួរបញ្ជាក់ផងដែរថាក្រុមហ៊ុនហូយុនកសិកម្មគឺជាក្រុមហ៊ុនផលិតជីធម្មជាតិនៅក្នុងស្រុកដ៏ធំមួយដែលកំពុងមានការគាំទ្រយ៉ាងផុសផុលពីមហាជនជាពិសេសប្រជាកសិករដែលជាអ្នកដាំដុះដំណាំកសិកម្មនិងដំណាំកសិឧស្សាហកម្ម PNS TV ព័ត៌មានសម្រាប់ប្រជាជនកម្ពុជា